ហើយនៅតែមានអាមួយមួយនៅតាមទូទួខ្លះអាអីខ្លះហ្នឹងអូគេចេញមកគេជួគេសិតតែខ្ញុំហ្នឹងពុលទឹកមាត់គេនាមណាគេអត់និយាយចំទេគេសិតតែខ្ញុំហ្នឹងពុលទឹកមាត់ពុលអីណាពួកឯងអត់ពុលដោយសារពួកឯងបានប្រយោជន៍អញអត់បានប្រយោជន៍ចេះតែពុលទៅអញទៅនេះអញចេះតែពុលលេងទៅអញពុលដើម្បីកុំឲ្យប្រជាជនអញចាញ់បោកគេហ្នឹងអាហ្នឹងអញពុលទៅរឿងអញ្ចឹងទេអញគ្មានតែពុលតដើមប្រយោជន៍អីពីពួកអស់លោកឯងអស់ហ្នឹងទេណាហើយបើខ្លាំងចេញចំឈ្មោះហ្មងមកតោះតតុលគ្នាឯងនៅទូទួឯងមានក្បាលមីក្រូច្រើនជាងអញប្រហែលអ្នកឯងចេញមកអញម្នាក់ឯងទៅអញចេញតែ page Facebook ហ្នឹង account ហ្នឹងមួយឯងហើយពួកអស់លោកឯងចេញមកអាតាមទូទួហ្នឹងប្រហែលគ្រឿងហ្នឹងឯងខ្ជិលឯងនិយាយការប៉ັດប៉ះផលប្រយោជន៍វាវាសិតតែឯងហ្នឹងពុលទឹកមាត់តែមិនពុលទឹកមាត់បើយើងនិយាយការប៉ັດប៉ះប្រយោជន៍វាវាថាយើងពុលទឹកមាត់អញតេខ្លាំងណាស់ហងៃមានការងារអីធ្វើហងៃដើរតត់ខ្យល់ហ្នឹងដើរសុំទៀនដើរសម្បកកំប៉ុងហ្នឹងហងៃមានការងារអីធ្វើមិនដូចពួកអស់លោកឯងកាន់ក្បាលមីក្រូឡូឡានៅទូទួហ្នឹងណាអីពុលទឹកមាត់ពុលតែខ្ញុំទៅពួកអស់លោកឯងមិនពុលហ្នឹងចាំបាច់ចេញមកតទៅអីបើលោកឯងតជាមួយខ្ញុំមកមិនស្មើនឹងលោកឯងពុលតែអញ្ចឹងនិយាយពីថាបើបានជជួលលើកផ្សាយអាណាហើយផ្សាយអានឹងតងាប់មួយសិនមើលដាក់តឥឡូវងាប់ងាប់នេះមួយងាប់ព្រំសំណាងឥឡូវមេគេរកវិធីលើកព្រំសំណាងមកវិញរៀបចំសេរីពឹបព្រំសំណាងវាយឈ្នះតែមកគូឥឡូវត្រៀមខ្លួនទៅបរទេសទៀតបងប្អូនអើយនៅតែល្ងងដល់ណាទៀតខ្ញុំប្រាប់ទៅវា easy មែនទែនសម្រាប់ការគេរៀបឲ្យឈ្នះឲ្យចាញ់នេះហើយរងថ្ងៃទៅសារចិត្តពួក producer នៅតាមទូទួមួយចំនួនទៅយូយូគេឆ្មក់ឲ្យចាញ់ដាក់ខ្លាំងមួយមកឲ្យចាញ់កុំឲ្យគិតថាយើងនឹងរៀបស៊ីពេកវាអក្រក់មើលពេកហើយមើលទៅអាណាអត់ខ្សែអត់ប៉ាក់ហ្នឹងខ្ញុំនិយាយ10ឆ្នាំមកជាងនេះគឺនៅតែដដែលហ្នឹងគ្នានៅតែអត់ឱកាសអាមានប៉ាក់មានពួកគ្នាវានៅតែលើកនៅតែដាក់ហើយឈ្នះទៅទិញកម្រងផ្កាទៅឈរទទួលសម្ភារហែហោមអមតណាលស្រែកជ័យយខោទៅដល់ធ្លាក់ទៅស្ងាត់ជ្រាបអញ្ចឹងមកថាកុំតូចចិត្តកើតមកក្រោមមេឃតែមួយវាស្នាខុសគ្នាគឺវាអញ្ចឹងដោយសារយើងកើតខុសកន្លែងយើងរើសមេខុសហើយមេណាដូចមេណាដែរពងណាដូចពងណាដែរដូរគ្នាមកតវឯង4នេះពួកអស់នេះវាគ្មានអាណាល្អជាងអាណាទេមានអីឃើញស្អីផ្លែកអីអស់ចាយណាស់ណាផងហើយថាមិនចង់លូកមាត់ទេឥឡូវហ្នឹងអាពេកនេះវាកំពុងតែមានបញ្ហាគេឲ្យតំណមទៀតតែឥឡូវដូចជាទ្រាំមិនបានវាទឹះខ្លាំងពេកទឹះភ្នែកទឹះត្រចៀកទឹះមុខទឹះមាត់